All right, let's go. តោះយើង Tonight we have a message we will share. នៅយប់នេះយើងទាំងពីរនឹងអធិប្បាយព្រះបន្ទូលជាមួយគ្នា And it is for everyone in here. ហើយព្រះបន្ទូលនៅយប់នេះគឺសម្រាប់គ្រប់គ្នាតែម្ដង If you are single. បើទោះបីបងប្អូននៅលីវ Tonight's message is for you. ព្រះបន្ទូលយប់នេះគឺសម្រាប់អ្នក If you are married. បើសិនជាបងប្អូនរៀបការហើយ this message is for you. ព្រះបន្ទូលនេះក៏សម្រាប់បងប្អូនដែរ And if you're something else, it's also for you. ហើយបងប្អូនអត់ដឹងថាស្អីខ្លួនឯងនោះទេអញ្ចឹងអាហ្នឹងក៏សម្រាប់បងប្អូនដែរ All right, well, let's go. តោះឥឡូវយើងនិយាយតែម្ដង The topic is what women needs and what men really needs. ប្រធានបទនេះអ្វីដែលបរិសុទ្ធរឿងស្ត្រីត្រូវការ And I brought you some two teapots. ហើយខ្ញុំបាននាំឲ្យបងប្អូនជាមួយនឹងប៉ាន់តែពីរ And one teapot is like a woman. បាទប៉ុន្តែទី1តំណាងដោយដូចជាស្ត្រីអញ្ចឹង It's beautiful. មើលទៅស្រស់ស្អាតមែនទែន It's very expensive. ហើយតម្លៃក៏ថ្លៃដែរ It's out of China. បាទគឺបង្កើតចេញមកពីប្រទេសចិនអញ្ចឹងទៅ It's not from China, it's China. បាទមែនមកពីប្រទេសចិនប៉ុន្តែគេឲ្យឈ្មោះថាឆៃណាអញ្ចឹងណា But to know how they produce it, they burn it in a very hot oven. បាទក្នុងការបង្កើតនោះបងប្អូនមានដឹងអត់ពួកគេត្រូវបានប៉ុន្តែនេះកម្លោចដោយភ្លើងក្តៅមែនទែន So it doesn't break. តែវាមិនអាចបាក់បែកបាន And we can fill water in here. ហើយយើងអាចដាក់ទឹកនៅក្នុងហ្នឹង And pour it out. ឬក៏យើងចាក់ទឹកហ្នឹងចេញ But it's beautiful, isn't it? មើលទៅស្រស់ស្អាតមែនទែនប៉ុន្តែនេះ The lid is broken. បាទបាយអាក្រពវាខូចហើយ Because it's also very fragile. ពីព្រោះវាក៏ស្រួយក្នុងការបែកបាក់ដែរ And we women are sometimes a little bit fragile. អញ្ចឹងយើងជាស្ត្រីពេលខ្លះដូចជាស្រួលក្នុងការបែកបាក់អញ្ចឹង But in comparison to men. ប៉ុន្តែក្នុងការប្រៀបធៀបទៅកាន់បុរស This is a man. នេះដូចជាប៉ាន់តែរបស់បុរសអញ្ចឹង It's heavy. បាទធ្ងន់ It is out of steel. បាទបង្កើតមកចេញពីដែកថែប It doesn't break so easy. បាទអត់ងាយស្រួលក្នុងការបាក់បែកទេ You can do kettlebells with this. បាទអាចក្លាប់វាក៏មិនអី And you can It's broken. បាទទម្លាក់ហើយដាច់កងយូរបន្តិចទៅ But it's not so fast breakable than the women. តែมันងាយស្រួលបែកបាក់ដូចជាប៉ាន់តែរបស់ស្ត្រីនោះទេ So and Andy and I we are 30 years married this week. អញ្ចឹង Andy ហើយនឹងខ្ញុំគឺសប្តាហ៍នេះពួកយើងខួបអាពាហ៍ពិពាហ៍30ឆ្នាំហើយ And we celebrated it. ហើយយើងបានអបអរជាមួយគ្នា And in this 30 years we found out. ហើយនៅក្នុងចំណងអាពាហ៍ពិពាហ៍30ឆ្នាំមកនេះយើងបានរកឃើញចេះ Very deep. គឺកាន់តែជ្រៅមែនទែន Men and women are different. បាទបរិយហើយនឹងស្រីគឺខុសគ្នាមែនទែនI brought you a Bible verse. ខ្ញុំនាំជាមួយនឹងខកគម្ពីរសម្រាប់បងប្អូននៅយប់នេះ Husbands likewise dwell with them with understanding, giving honor to the wife as to the weaker vessel and as being heirs together of the grace of life, that your prayers may not be hindered. រីឯបងប្អូនដែលជាស្វាមីក៏ដូច្នោះដែរម្នាក់ម្នាក់ត្រូវរួមជាមួយនឹងភរិយារបស់ខ្លួនដោយយល់ថាស្រីជាមនុស្សតូនខ្សោយជាងខ្លួនត្រូវគោរពទុកនាងដូចជាអ្នកដោយជាអ្នកត្រូវរួមទទួលជីវិតដែលព្រះជាម្ចាស់ប្រោះប្រណីប្រទានឲ្យបងប្អូនជាមរតកកុំដើម្បីកុំឲ្យមានអ្វីមករារាំងការអធិស្ឋានរបស់បងប្អូនឡើយ Giving honor to your wife ផ្ដល់ការគោរពដល់ភរិយារបស់យើង because she is the weaker vessel ព្រះព្រោះគាត់ដូចជាប៉ុន្តែដែលងាយស្រួលក្នុងការបាក់បែកអញ្ចឹង So that you are not hindered to pray ដែលបងប្អូនមិនអាចបំបាំងខ្លួនឯងបានក្នុងការអធិស្ឋាន And now Andy Hello Andy
It's your turn. គឺជាពេលវេលារបស់បងហើយ All right. What women need? តើអ្វីដែលស្ត្រីត្រូវការ? They need security. ពួកគាត់ត្រូវការការការពារ. They are the weak vessel. បាទគាត់ដូចជាប៉ាន់តែដែលងាយស្រួលក្នុងការបែកបាក់អញ្ចឹង. In the beginning God says to the woman, you will greatly desire your husband, but he will rule over you. នៅក្នុងពេលបានចែងបែបនេះតណ្ហាជំរុញឲ្យនាងត្រូវការប្តីតែប្តីនឹងធ្វើជាម្ចាស់លើនាង. A woman will desire, will want a husband. បាទស្ត្រីស្ត្រីពួកគាត់នឹងចង់បានស្វាមី and the husband will rule. ហើយសម្រាប់បុរសដែលជាស្វាមីពួកគាត់នឹងធ្វើជាម្ចាស់នៅលើនាង. This means to protect គឺមានអត្ថន័យថាដើម្បីការពារនាង to provide security ដើម្បីឲ្យនាងមានអារម្មណ៍ថាសុខសวัสดิភាពពេលនៅជាមួយស្វាមីគាត់ The job of a ruler is to keep a nation safe បាទកិច្ចការរបស់អ្នកដែលគ្រប់គ្រងឬក៏ការពារម្ចាស់ដីនឹងគឺមានទូនាទីធ្វើឲ្យសង្គមជាតិអ្វីមួយមានសวัสดิភាព All right so let's talk about the woman ឥឡូវនេះយើងអាចនិយាយអំពីប្រធានបទរបស់ស្ត្រីបន្តិច Why do they need security ហើយបីបានជាពូកោត្រូវការសុខសวัสดิភាពឬក៏ការការពារ every woman goes through different cycles អញ្ចឹងនៅរាល់ស្ត្រីម្នាក់ពូកោឆ្លងកាត់រង្វង់នៃជីវិតខុសៗគ្នា usually every month ហើយជាធម្មតាជារៀងរាល់ខែ there is a few days that are difficult មានខែមានប្រហែលថ្ងៃគឺពិបាកសម្រាប់ស្ត្រី not only for the woman but also for the men មិនគ្រាន់តែសម្រាប់ស្ត្រីទេបុរសក៏អញ្ចឹងដែរ and that's whenWe need to be there. Hey, នេះហើយគឺជាលំមូលហេតុដែលវត្តមានរបស់យើងគឺត្រូវការចូលនៅទីហ្នឹង. Emotions go up and down. ពីព្រោះផ្លូវអារម្មណ៍ឡើងចុះឡើងចុះ. And when you think it's over, ហើយនៅពេលដែលយើងគិតថាចប់ហើយកន្លែងហ្នឹង, another month comes. ហើយខែក្រោយហ្នឹងមកដល់ម្ដងទៀត. And you know that you have to provide security. អញ្ចឹងយើងដឹងថាយើងត្រូវការផ្ដល់ការការពារសម្រាប់គាត់. Have you ever met a woman that is pregnant?តើបងប្អូនមានធ្លាប់ជួបស្ត្រីដែលគាត់កំពុងអពោពោះអត់ Sometimes they want to eat things you should not eat ហើយពេលខ្លះគាត់ចង់បរិភោគដែលគាត់អត់គួរតែបរិភោគ At times you should not eat គឺអាម៉ៅនៃគាត់មិនគួរបរិភោគហ៎ Emotions go crazy បាទបើសិនជាហាមអារម្មណ៍គាត់នឹងវោះ What they need is a man that provides security អ្វីដែលពួកគាត់ត្រូវការគឺបុរសដែលផ្ដល់ជាមួយនឹងការការពារសម្រាប់គាត់So we have two children. អញ្ចឹងយើងមានកូន2នាក់ហើយ And I thought okay the monthly cycle I can handle. ហើយខ្ញុំគិតថាអាពេលវេលារបស់ស្ត្រីប្រចាំខែម្ដងហ្នឹងខ្ញុំអាចបាទទប់ចិត្តខ្លួនឯងអាចគ្រប់គ្រងខ្លួនឯងបាន The two pregnant experience is behind us. បាទអាពេលហ្នឹងគឺពោពោះ2ដងនៅខាងក្រោយយើងទេ And then it comes the menopause. បន្តមកទៀត Yes.I will not go into detail but it never ends but I ចង់និយាយថាពេលវេលានីមួយៗអាចដែរបញ្ចប់ឯថ្មីរហូត the woman always needs security ចឹងបងប្អូនជាស្ត្រីក៏ត្រូវការការការពារ and that's why ហើយដូច្នោះហើយ a woman needs a protector បាទស្ត្រីក៏ត្រូវការការការពារម្ចាស់ការពារនោះហើយ Andy and I were camping this summer បាទ Andy ហើយនឹងខ្ញុំនៅរដូវក្តៅមុនហ្នឹងយើងបានទៅបោះតង់កន្លែងមួយ and this was our car បាទនេះគឺជាឡានរបស់យើងAnd at night time we closed the doors. ហើយនៅពេលដែលយប់មកដល់យើងបិទទ្វារឡានទាំងអស់.
But we did wild camping. ហើយយើងទៅបោះតង់ក្នុងព្រៃ. And the car had a generator to produce electricity for an air con. បាទនៅក្នុងឡានហ្នឹងគឺមានម៉ាស៊ីនភ្លើងដើម្បីឲ្យម៉ាស៊ីនត្រជាក់ដំណើរការ. Because it was very hot. ពីព្រោះនៅក្រៅគឺក្តៅ. And suddenly. ហើយនៅអំឡុងពេលនោះ. In the middle of the night. គឺនៅពេលកណ្តាលយប់. Somebody knocked at the door. មានគេគោះទ្វារឡាន. And I said, Andy. ខ្ញុំនិយាយថា Andy, Andy. I'm scared. ខ្លាចអូនខ្លាច. Please go open the door. បាទបងទៅបើកទ្វារបន្តិចមើល.But actually I was laying closer to the door. តែប៉ុតខ្ញុំដេកជិតអាទ្វារគេគោះនឹងសោះ. Then Andy. Andy នៅដេកម្ខាងទៀត. So he had to climb over me. អញ្ចឹងក៏ត្រូវការកន្លងខ្ញុំ. To open the door. ដើម្បីបើកទ្វារ. And there was a policeman. ហើយបើកទ្វារខ្វាក់ប៉ូលីស. You have to turn off the generator. បាទអ្នកទាំងពីរត្រូវការបិទម៉ាស៊ីនភ្លើង. So I was so scared. ពេលហ្នឹងអត់ដឹងគឺខ្លាចមែនទែន. I needed a protector in this moment. អំឡុងពេលហ្នឹងខ្ញុំត្រូវការអ្នកការពារខ្ញុំ. Yes, I'm here for you, baby. បាទបងនៅទីនេះសម្រាប់អូនហានី. Very good. In that Bible verse 1 Peter we read, give honor to your wife. បាទនៅក្នុងគម្ពីរពេត្រុសខ្សែទី1នោះយើងបានឃើញអំពីការផ្ដល់ការគោរពសម្រាប់ស្ត្រីរបស់យើងនិងភរិយារបស់យើង. What a woman needs is appreciation. បាទនៅអ្វីដែលពួកគាត់ស្ត្រីចង់បានគឺការបាទការសរសើរឬក៏ផ្ដល់តម្លៃឲ្យ. So men. អញ្ចឹងហើយបងប្អូនជាបរិយា be a gentleman. សូមធ្វើជាសុភាពបរិយា. Women need a gentleman. បាទស្ត្រីក៏ត្រូវការបងប្អូនដែលជាសុភាពបរិយា. Because they don't want to be just anybody. ពួកគាត់មិនគ្រាន់តែចង់នៅជាមួយនារីចម្លែកនោះទេ. They want to be special. គាត់ចង់ខ្លាចជាម្នាក់ដែលពិសេសសម្រាប់អ្នក. On our day off. នៅថ្ងៃសម្រាប់របស់យើង. I like to go shopping. ខ្ញុំចូលចិត្តទៅផ្សារទិញអីវ៉ាន់. But not alone. ប៉ុន្តែអត់ចង់ទៅម្នាក់ឯងទេ. I ask Andy. ខ្ញុំសួរ Andy. Can we go shopping? ទៅទិញទៅផ្សារជាមួយគ្នាអត់? And Andy hates shopping. បងប្អូន Andy គាត់អត់ចូលចិត្តទៅផ្សារទេ. He hates shopping. បើនិយាយរឿងផ្សារគឺស្អប់ហ្មង. And then they said, really? Again? I got ya. អត់ទៅម្ដងទៀតហើយខែនេះ. I said yes. បាទទៀតហើយ.ទៅមែន. So he drives me to the Uncle Market. ចឹងគាត់បើកជូនខ្ញុំទៅផ្សារ Uncle Market. He pushes the cart. បាទគាត់រុញអាទេដាក់អីវ៉ាន់ឲ្យខ្ញុំ. He puts everything on the register. ហើយគាត់ជាអ្នកដែលចេញលុយនៅពេលដែលទិញអីវ៉ាន់ហើយ. Puts it in the bag. ហើយដាក់លើថង់ដាក់ក្នុងថង់. Pays for it. ហើយចេញលុយ. Drives me home. ហើយជូនខ្ញុំមកផ្ទះវិញ. And puts everything in the refrigerator. ហើយដាក់នៅក្នុងអីវ៉ាន់ទាំងអស់ហ្នឹងទៅទូទឹកកក. That's when I feel appreciated. នៅពេលនោះហើយដែលខ្ញុំមានអារម្មណ៍ថាស្ងប់ស្ងែងប្តីរបស់ខ្ញុំសប្បាយចិត្តមែនទែន. Thank you. Thank you very much. Being a gentleman is hard work. បាទធ្វើជាសុភាពបុរសគឺការងារដ៏ពិបាក. You have to tell your wife that she is beautiful. បងប្អូនត្រូវការប្រាប់ភរិយារបស់បងប្អូនថាគាត់ស្អាតស្អាត. You have to say I love you every day. ត្រូវការនិយាយបងស្រឡាញ់អូនជារៀងរាល់ថ្ងៃ. You have to listen to her. ត្រូវការស្ដាប់គាត់. And you have to pray for her. ហើយជាពិសេសអធិស្ឋានសម្រាប់គាត់ដែរ. This is how you appreciate. នេះគឺជារបៀបដែលយើងបង្ហាញការស្ងប់ស្ងៀមឬក៏ផ្ដល់តម្លៃសម្រាប់គាត់. Listen, I brought a quote. អញ្ចឹងខ្ញុំនាំជាមួយនឹងសុភាសិតមួយសម្រាប់បងប្អូន. If you treat your wife like a queen. ប្រសិនជាបងប្អូនបម្រើភរិយារបស់បងប្អូនដូចជាព្រះនាងឬក៏ម្ចាស់ស្ត្រី. She may feel like a queen. គាត់នឹងទទួលអារម្មណ៍ដូចជាព្រះនាង. Then she may act like a queen. ហើយក៏គាត់បញ្ចេញអាកប្បកិរិយាដូចជាព្រះនាងដែរ. And then she might look like a queen. ហើយ
រូបរាងរបស់គាត់ក៏ដូចជាព្រះនាងដែរ And I think that you look like a queen. ហើយបងគិតថាអូនដូចជាព្រះនាងសម្រាប់បងអញ្ចឹង I love it. បង Yeah. Yes, come on. Queen Sopal. បាទម្ចាស់ស្ត្រី Sopal. All right. Attention. សូមយកចិត្តទុកដាក់កន្លែងនេះ Women need attention. បងប្អូនស្ត្រីស្ត្រីក៏ត្រូវការការផ្ដល់ចំណាប់អារម្មណ៍ឬការយកចិត្តទុកដាក់នឹងហើយ Women want attention. បាទពួកគាត់ចង់បានការយកចិត្តទុកដាក់ពីយើងការផ្ដល់ចំណាប់អារម្មណ៍ពីយើង It is not fancy hair or gold jewelry nor fine clothes that should make you beautiful. No. Your beauty, wife, should come from within. The beauty of a gentle and quiet spirit that never, never, never will be destroyed and is very precious to God. កុំតបតែងខ្លួនតែសម្បកខាងក្រៅដូចជាក្រងសក់ពាក់មាសឬក៏ពាក់អាវល្អល្អប្រណិតនោះឡើយតែត្រូវតបតែងខាងក្នុងជម្រៅចិត្តរបស់បងប្អូនដោយគ្រឿងលម្អមិនចេះរលាយហើយមានតម្លៃលើសលប់ចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់នោះវិញគឺមានចិត្តស្លូតបូតស្រគំស្រកោះសុគមហីសុគតសុគម Yes there is nothing wrong with making yourself look beautiful បាទមិនមែនខុសនោះទេក្នុងការតុបតែងខ្លួនឯង There is nothing wrong with jewelry មិនមែនខុសនោះទេក្នុងការពាក់គ្រឿងអលង្ការ There is nothing wrong with beautiful clothes មិនមែនខុសនោះទេក្នុងការស្លៀកពាក់សម្លៀកបំពាក់ដែលស្រស់ស្អាត To all the women do it សម្រាប់បងប្អូនជាស្ត្រីបងប្អូនអាចធ្វើបាន Take care of yourself បាទសូមថែរក្សាខ្លួនឯង Underneath បន្តែនៅខាងបន្ទាត់មួយនេះ This beautyនៅក្នុងចេញពីភាពស្រស់ស្អាតហ្នឹង can be a dark side ខាងក្នុងអាចជាអ្វីមួយដែលងងឹត and I want to be very honest with you ladies tonight អញ្ចឹងខ្ញុំចង់ពិតជាស្មោះត្រង់សម្រាប់បងប្អូនជាស្ត្រីនៅយប់នេះ do not try to use your body to get a man's attention បាទកុំតបតែងខ្លួនឯងដើម្បីចង់បានចំណាប់អារម្មណ៍ពីបុរស don't dress to make men thinkSexual thoughts about you. សូមកុំតបតែងខ្លួនដើម្បីឲ្យបុរសគាត់មានអារម្មណ៍ខាងផ្លូវភេទ Because that is not the attention that you want. នេះមិនមែនជាចំណាប់អារម្មណ៍ដែលយើងចង់បាននោះទេ That's not what you are looking for. នេះមិនមែនជាអ្វីមួយដែលយើងកលេចមើលចង់បាននោះទេ At the end of that is never a gentleman. បាទនៅចុងបញ្ចប់ពីការតបតែងចង់បែបហ្នឹងយើងនឹងអត់ទទួលបានបុរសដែលមានសុភាពបុរសនោះទេ Many people មនុស្សច្រើនមែនទែន They playwith the opposite sex ពួកគាត់ព្យាយាមសាកល្បងលេងល្បែងផ្លូវភេទហ្នឹង and then when they get what they want the attention they want បន្ទាប់មកនៅពេលដែលគាត់ទទួលបានការចំណាប់អារម្មណ៍ដែលគាត់ចង់បាននោះហើយ they drop them ហើយសាប់តែបោះបង់ចោល that's not honoring នេះមិនមែនការផ្ដល់ការគោរពនោះទេ that's not honoring to women នេះមិនមែនផ្ដល់ការគោរពសម្រាប់បងប្អូនជាស្ត្រី And women that's not honoring to men ហើយបងប្អូនជាស្រីនេះមិនមែនការគោរពដូចគ្នាសម្រាប់បុរស I'm glad we have this talk tonight ហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលយើងនិយាយអំពីប្រធានបទនៅយប់នេះ Because women's attention is about the inner beauty ពីព្រោះការដែលចង់បានចំណាប់អារម្មណ៍ដែលស្ត្រីស្រីចង់បានគឺយើងគួរតែផ្ដោតខាងក្នុងភាពស្អាតខាងក្នុង The valueA woman brings to this world. គឺជាគុណតម្លៃដែលបងប្អូនជាស្ត្រីអាចនាំចូលលោកីយ៍នេះ The spirit of kindness. គឺជាវិញ្ញាណនៃចិត្តស្លូតបូត For who you are.
the way God made you ដើម្បីបង្ហាញអត្តសញ្ញាណរបស់បងប្អូនរបៀបដែលព្រះជាម្ចាស់បង្កើតបងប្អូន This is what women need នេះគឺជាអ្វីមួយដែលបងប្អូនជាស្ត្រីត្រូវការ Security បាទការអារម្មណ៍សុវត្ថិភាព Attention បាទការផ្ដោតចំណាប់អារម្មណ៍នោះហើយ Appreciation បាទការឲ្យតម្លៃការសរសើរហ្នឹងឯង What men really need អ្វីដែលបរិសុទ្ធក៏ត្រូវការ A man needs competition បាទបរិសុទ្ធក៏ត្រូវការប្រកួតប្រជែងបន្តិចពេលខ្លះ When our children were small នៅពេលដែលកូនកូនយើងនៅតូចAndy played games with them. Andy got lain la bai kamsan chmuoy nang kon kon. But he never let him win. But tae Andy dai ao kon kon chneah te. And I got angry to Andy. Ai khnyom khang te kan Andy. Andy they're so small. Andy kon tuoy ah. Why then don't you let them win? Man ao ke chneah bantik teu. And he said they need to learn. Hai kon yai tha puok ke trou ka rian. To lose. Khnom totu ban aram chaing. To win. Hai aram chneah. It's about competition. Ba keu teak tong chmuoy nang ka prakut te ke. Prakut bacheing. Ni. This man. Ni hai keu chi borah chai aing.God put a man in the garden of Eden and said care for it and work it. ព្រះជាម្ចាស់បានដាក់បរិសុទ្ធនៅក្នុងសួនអេដែននឹងហើយដើម្បីពួកគេភ្ជួររាស់ហើយថែរក្សាសួននោះ. So God says work. ហើយព្រះជាម្ចាស់មានព្រះបន្ទូលថាទៅកាន់បរិសុទ្ធថាសូមធ្វើការ and create. ហើយបង្កើត and make the world a better place. ហើយធ្វើឲ្យពិភពលោកនេះកាន់តែប្រសើរឡើង. Somehow យ៉ាងណាមិញ curse.គឺមានបណ្ដាសា But we also can use it for good. បាទប៉ុន្តែយើងអាចផ្លាស់ប្រែទៅជាសេចក្តីមួយដែលល្អ. Andy loves to work. Andy ក៏ចូលចិត្តធ្វើការ. He goes to the university. ក៏អាចទៅសាកលវិទ្យាល័យ. He does the money bus course. បង្រៀនថ្នាក់ច្បាយនេះលុយ. He does the public speaking course. ក៏បង្រៀនតាក់ទងជាមួយនឹងការនិយាយជាសាធារណៈ. But he makes it because he wants to makeCambodia to a better place. But I got ធ្វើថ្នាក់ទាំងអស់នឹងឡើងដើម្បីគាត់ចង់ឲ្យប្រទេសកម្ពុជាខ្លាចជាប្រទេសដែលប្រសើរឡើង. And the other Bible verse we read. ហើយនៅក្នុងគម្ពីរដែលយើងអាចអានបានដូចគ្នា. The man gave names to all the tame animals. បរិសុទ្ធនោះបានដាក់ឈ្មោះរាល់សត្វស្រុកទាំងអស់នឹងភាសាបាសី. To the birds in the sky. ភាសាបាសីផ្សេងៗ. And to all the wild animals. ហើយនឹងសត្វព្រៃទាំងប៉ុន្មានដែរ. But Adam did not find a helper.That was right for him. ប៉ុន្តែ Adam អត់បានរកឃើញជំនួយដែលត្រឹមត្រូវសម្រាប់គាត់នោះទេ. I have like a funny imagination sometimes. ពេលខ្លះខ្ញុំមានការសម័យមួយដែលគួរឲ្យកំប្លែងមែនទែន. I imagine myself like Adam, okay, elephant, no, doesn't fit. ហើយខ្ញុំសម័យដូចជាខ្លួនឯង Adam បើសិនជាដំរីវាអត់សមនឹងខ្ញុំទេ. Fish doesn't fit. ត្រីក៏មិនស័ក្តិសមជាជំនួយខ្ញុំដែរ.Bird doesn't fit. បាសាបាសៃនឹងរត់តែមិនសមទេ. There is nobody who really fits me. បងអត់មានណាគេអាចជិះជំនួយខ្ញុំបានទេ. Who can be my helper? តើនរណាម្នាក់អាចជិះជំនួយខ្ញុំ? And then a woman appeared. បន្ទាប់មកទៀតស្ត្រីបានកើតឡើង. A man need a helper. បរោះក៏ត្រូវការអ្នកជំនួយការ. What does helper mean? តើអ្នកជំនួយនោះគឺជាអ្វី? Helper means an assistant.A rescuer and a savior. Ba, អ្នកជំនួយគឺមានន័យថាអ្នកជំនួយការអ្នកដែលសង្គ្រោះហើយនឹងស្តៀងគ្នាសង្គ្រោះ. Because it's true. បាទ people which is គេពិត. When we came to Cambodia to start ICF. នៅពេលដែលយើងមកប្រទេសកម្ពុជាក្នុងការចាប់ដើមក្រុមជំនុំ ICF. I love to work. ខ្ញុំពិតជាចូលចិត្តក្នុងការធ្វើការ. And I could do this day and night. ហើយខ្ញុំអាចធ្វើការទាំងយប់ទាំងថ្ងៃ. But I needed somebody that rescues me
from my work. ប៉ុន្តែខ្ញុំត្រូវការនរណាម្នាក់ដែលអាចជួយសង្គ្រោះខ្ញុំចេញពេលខ្លះចេញពីការងាររបស់ខ្ញុំ. Because I can lose the focus in my work and forget my family. ពីព្រោះពេលខ្លះខ្ញុំអាចបាត់បង់ចំណាប់អារម្មណ៍ទៅលើក្រុមគ្រួសាររបស់ខ្ញុំដោយសារតែការធ្វើការខ្លាំងពេក. And that's why when we work together with as men and women. ហើយដូច្នេះនេះគឺជាគណៈពេលមួយដែលយើងបរិសុទ្ធទាំងស្ត្រីធ្វើការជាមួយគ្នានោះហើយ. I need somebody to rescue me. ខ្ញុំត្រូវការនរណាម្នាក់ដើម្បីសង្គ្រោះខ្ញុំចេញពីភាពរងគ្រោះនោះហើយជួយខ្ញុំ. That's what I need. នេះគឺជាអ្វីដែលខ្ញុំត្រូវការ. When Andy's coming home after work. Andy ក៏ត្រឡប់ពីធ្វើការវិញមកដល់ផ្ទះ. He loves when everything is prepared. គាត់ចូលចិត្តមែនទែននៅផ្ទះនៅពេលដែលគ្រប់យ៉ាងរៀបរយ. When the table is set. នៅពេលដែលតុអាហារគឺរៀបចំហើយ.Kids did the homework. បាទកូនកូនក៏ធ្វើលំហាត់កិច្ចការសាលាហើយ Everything around the house is organized. នៅជុំវិញផ្ទះហ្នឹងគឺមើលទៅរបៀបរៀបរយ That's what he likes. នេះគឺជាអ្វីមួយដែលគាត់សប្បាយចិត្ត Now I'm a little bit so. Oops. What men also need. នៅអ្វីដែលបងប្អូនជាបរិសុទ្ធក៏ត្រូវការ Is respect. គឺការគោរព Men desire honor and respect. បាទគឺជាគោលបំណងចិត្តរបស់មនុស្សបរិសុទ្ធគឺការគោរពនោះហើយ The Bible says. នៅគម្ពីរបានចែងបែបនេះ Each one of you must love his wife as he loves himself and wife must respect her husband. ទូយ៉ាងណាក៏ដោយបងប្អូនម្នាក់ម្នាក់ត្រូវស្រឡាញ់ភរិយារៀងៗខ្លួនដោយស្រឡាញ់ខ្លួនឯងហើយភរិយាត្រូវគោរពស្វាមីរបស់ខ្លួនដែរ We need to give our husbands men respect. យើងត្រូវការផ្ដល់ការគោរពដល់ស្វាមីរបស់យើងឬក៏គោរពដល់បុរស Because we women can make men better. ពីព្រោះយើងជាស្ត្រីអាចធ្វើឲ្យបុរសកាន់តែប្រសើរឡើង And we should not point out the weakness. ហើយយើងអត់គួរចង្អុលពីចំណុចខ្សោយរបស់គាត់ You did wrong this and this and this. អត់ point to account for Kono. But we should honor. ប៉ុន្តែយើងត្រូវការផ្ដល់ការគោរពសម្រាប់គាត់ And pointing out strength. ហើយចង្អុលភាពខ្លាំងរបស់គាត់ And imagine you do this daily. ហើយសម្រាប់សម័យបើយើងធ្វើជាប្រចាំថា How happy your marriage will be. តើជីវិតអាពាហ៍ពិពាហ៍របស់បងប្អូននឹងមានសុភមង្គលយ៉ាងណា When you lift up your husband. នៅពេលដែលបងប្អូនលើកដំកើងប្តីយើង And I say thank you husband. ហើយនិយាយថាអរគុណស្វាមីហើយ That you work so hard. ដែលបងធ្វើការប្រឹងប្រែងមែនទែន That we have money to buy food. ដែលយើងអាចមានថវិកាក្នុងការទិញចំណីអាហារ That we have a roof over our ដែលយើងអាចមានផ្ទះសម្រាប់ការស្នាក់នៅ And I can make a really simple illustration what this looks like. ខ្ញុំអាចបង្ហាញឧទាហរណ៍មួយថាវាមានរូបរាងយ៉ាងម៉េចអំពីការនេះ I say for the last 29 years you always find mistakes in everything I say. បាទខ្ញុំគិតថាតាំងពី29ឆ្នាំដែលយើងរៀបការអូនតែងតែចង្អល់កំហុសបងអញ្ចឹង Sorry honey it's already 30 years. បងអើយសុំទោស30ឆ្នាំហើយមិន29ទេ Thank you for pointing that mistake out. អកូនដែលចង្អល់អាមួយនឹងថ្មីថ្មីហ្នឹង It is not honoring to point out the mistake of somebody បាទមិនមែនជាការផ្ដល់ការគោរពទេក្នុងការចង្អល់បង្ហាញកំហុសនោះណា But it also goes vice versa right Yes តែបន្តែធ្វើឲ្យកាន់តែឆ្លាតវៃបន្ថែមទៀតមែនទេ You never listen to me properly បងអត់ដែរស្ដាប់អូនឲ្យយកចិត្តទុកដាក់សោះ I listen to you I can repeat every word that you said ខ្ញុំស្ដាប់ទៅកាន់អូនតើឲ្យខ្ញុំអាចនិយាយម្ដងទៀតនៅអ្វីដែលអូននិយាយ But actually ប៉ុន្តែជាក់ស្ដែងជាMy brain was somewhere else អំពីដែលអូននិយាយហ្នឹងខួរក្បាលខ្ញុំគិតអំពីអីផ្សេងហ្នឹង You know men can travel without leaving បងប្អូនមានដឹងទេបុរសគាត់អាចធ្វើដំណើរទៅកន្លែងណាមួយដោយទីតាំងរបស់គាត់នៅកន្លែងតែ Sometimes I can be here and listen ពេលខ្លះខ្ញុំវត្តមានខ្ញុំនៅទីនេះស្ដាប់គាត់និយាយ
But I'm not here. ប៉ុន្តែព្រលឹងខ្ញុំអត់នៅទីនេះទេ. I'm at the beach. បាទអារម្មណ៍ខ្ញុំកំពុងនៅឆ្នេរសមុទ្រ. In my mind. បាទក្នុងគំនិតខ្ញុំគឺអញ្ចឹងហើយ. But I need to respect. ប៉ុន្តែដោយសារខ្ញុំត្រូវការគោរពភរិយា. Men also need appreciation. បាទបរិយាក៏ត្រូវការការស្ងប់ស្ងាត់សរសើរផ្ដល់តម្លៃឲ្យដែរ. It has power when we praise our husbands in front of others. គឺមានអំណាចមែនទែននៅពេលដែលយើងអាចសរសើរស្វាមីយើងនៅមុខនរណាម្នាក់. Let him spend time with his friends. អនុញ្ញាតឲ្យស្វាមីចំណាយពេលជាមួយនឹងមិត្តភក្តិគាត់. And then when he comes home, ហើយនៅពេលដែលគាត់ត្រឡប់មកផ្ទះវិញ, Don't be jealous. កុំមានភាពច្នែន. Don't ask what did you do and why are you so late and what did you drink? មកមកយឺតប្រេះទៅផឹកសណ្ដោយខ្លះ. What did you talk about? Did you talk about me? បាទនិយាយដើមអូនអត់. Say hey, I am so happy you had a great night. ប៉ុន្តែយើងអាចនិយាយថាអូយអូនពិតជាសប្បាយចិត្តមែនទែនដែលបងមានពេលវេលាល្អ. I also had a great night. ហើយខ្ញុំក៏មានពេលវេលាល្អដែរ. I did some crocheting. បាទខ្ញុំធ្វើ I read a book. បាទអា crocheting.Crocheting. បាទ crocheting. It's like doing something with their hands. អូចាក់ចាក់អាវហើយនឹងអានសៀវភៅបាទ. It's not a crocheting. Be a queen. បាទសូមធ្វើជាពនាងសម្រាប់ Make yourself beautiful. ធ្វើឲ្យខ្លួនឯងស្រស់ស្អាតឡើង. I think it's so important as women. ហើយខ្ញុំគិតថាសំខាន់មែនទែនក្នុងនាមជាស្ត្រី. When we are married since a long time. នៅពេលដែលយើងរៀបការយូរឆ្នាំមកហើយ. That we don't walk in the house home as we just stood up from bed. ដែលយើងមិនដើរចូលផ្ទះដូចជាយើងទៅងើបពីដេកទេ. Make yourself beautiful. បាទធ្វើឲ្យខ្លួនឯងមានរូបរាងស្រស់ស្អាត. It doesn't cost money. អត់ចំណាយលុយកាក់នោះទេ. Take a shower. បាទងូតទឹក. Make yourself beautiful. ធ្វើឲ្យខ្លួនឯងស្រស់ស្អាត. So when your husband comes home. ចឹងនៅពេលដែលស្វាមីរបស់បងប្អូនមកដល់ផ្ទះវិញ. You look good. ក្តាច់អូអូនស្អាតតែ. Encourage him. បាទលើកទឹកចិត្តគាត់. To take leadership spiritually. ក្នុងការយកភាពជាអ្នកដឹកនាំខាងឯព្រលឹងវិញ្ញាណ. Our husbands are kings and priests of our families. បាទស្វាមីរបស់យើងប្រៀបដូចជាបាទអ្នកគ្រប់គ្រងគ្រួសារនិងគឺស្ដេចប្រចាំគ្រួសារហ្នឹងចឹង. That's why they are also stronger vessels. ដូច្នេះហើយបានជាគាត់តំណាងឲ្យប៉ាន់តែដែលរឹងមាំ. They can handle more. ពួកគាត់អាចគ្រប់គ្រងបានច្រើនបន្ថែមទៀត. They can fight. គាត់អាចតយុទ្ធទៀត. Fight for our children. តយុទ្ធដើម្បីកូនៗយើង. Fight for our problems. តយុទ្ធក្នុងបញ្ហាដែលយើងជួបប្រទះ. They are the spiritual leaders. គាត់គឺជាអ្នកដែលដឹកនាំខាងឯព្រលឹងវិញ្ញាណ. And let them be the spiritual leaders. ហើយអនុញ្ញាតឲ្យគាត់ជាអ្នកដែលដឹកនាំខាងឯព្រលឹងវិញ្ញាណ. It doesn't matter. មិនខ្វល់កលៈទេសៈណាក៏ដោយ. If you're a woman or a man, you just like yeah, be, not below, but he's the spiritual leader. បាទមិនមែនខ្ពស់ឬក៏ទាបប៉ុន្តែស្វាមីគាត់អាចជាអ្នកដែលដឹកនាំខាងឯព្រលឹងវិញ្ញាណ. And then the last one. ហើយចំណុចចុងក្រោយបែបនេះ. Pray for your husband. អធិដ្ឋានសម្រាប់ស្វាមីរបស់អ្នក. Pray for your future husband. អធិដ្ឋានសម្រាប់អនាគតប្តីរបស់អ្នកដែរ. I think this is so important. ហើយខ្ញុំគិតថានេះគឺជាចំណុចដែលសំខាន់. I can point out so many things even after 30 years. ហើយរយៈពេលអភិបាល30ឆ្នាំខ្ញុំអាចចងអល់ផ្សេងចំណុចច្រើន. But before I point out mistakes. ប៉ុន្តែមុនពេលដែលខ្ញុំបង្ហាញចងអល់កំហុសនឹង. I pray. ខ្ញុំអធិដ្ឋានសិន. Because God can change. ពីព្រោះព្រះជាម្ចាស់អាចផ្លាស់ប្រែ. We women we cannot change our men. យើងអាចផ្លាស់ប្រែបុរសរបស់យើងបាន. That's in God's business. ប៉ុន្តែនេះគឺជាជំនួយរបស់ព្រះជាម្ចាស់ទេ. We are different. យើងម្នាក់ៗគឺខុសគ្នា. Men and women are different but they are not against each other. ទោះបីជាបុរសនិងស្ត្រីមានភាពខុសគ្នាក៏ដោយប៉ុន្តែពួកគាត់មិនមែនប្រឆាំងគ្នានោះទេ.
They are for each other. ប៉ុន្តែពួកគាត់ទាំងពីរគឺសម្រាប់គ្នាទៅវិញទៅមក. They respect each other. ពួកគាត់គោរពគ្នាទៅវិញទៅមក. And they appreciate each other. ហើយពួកគាត់បានផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមក. Maybe you have grown up in a family where there is no love between the woman and the man. ហើយជាបងប្អូនធំធាត់ឡើងនៅក្នុងក្រុមគ្រួសារដែលអាចបានបង្ហាញសេចក្តីស្រឡាញ់រវាងបុរសនិងស្ត្រី. Your parents were fighting. ហើយជាឪពុកម្ដាយរបស់យើងឈ្លោះប្រកែកគ្នា. They split up. ពួកគាត់បែកបាក់គ្នា. You're in the right place tonight. ប៉ុន្តែបងប្អូននៅក្នុងយប់នេះបងប្អូននៅក្នុងបន្ទប់ដែលត្រឹមត្រូវ. Because here is a place where you can get healing. ពីព្រោះនេះគឺជាទីកន្លែងដែលបងប្អូនអាចទទួលបានការព្យាបាល. You learn about how to do it in the right way. បងប្អូនអាចរៀនអំពីរបៀបដែលធ្វើដោយត្រឹមត្រូវ. And it's in your hands to do it differently. ហើយការទាំងអស់នេះគឺនៅក្នុងកម្ដាប់ដៃរបស់បងប្អូនដើម្បីធ្វើឲ្យវាដែលខុសប្លែកពីមុន. So that your kids can grow up and see you being a parent that you wish you had. ដែលអនុញ្ញាតឲ្យកូនៗទៅពេលដែលធំធាត់ឡើងគេឃើញពីគំរូភាពរបស់បងប្អូន. And we cannot do this alone. ហើយយើងអាចធ្វើម្នាក់ឯងបាននោះទេ. So Paul and I would not be in a happy marriage without Jesus. សពលនឹងខ្ញុំនឹងមិនមានគ្រួសារដែលសុភមង្គលនោះទេបើសិនជាគ្មានវត្តមានព្រះយេស៊ូវគ្រីស្ទ. If you take Jesus out, you take everything out. បើសិនជាបងប្អូនដកព្រះយេស៊ូវគ្រីស្ទចេញដូចជាដកអ្វីគ្រប់យ៉ាងចេញចឹង. Because one thing we all need is Jesus. ពីព្រោះនៅចំណុចមួយដែលពួកយើងម្នាក់ៗត្រូវការគឺព្រះយេស៊ូវគ្រីស្ទ. And this is for men and women the same. ហើយនេះគឺសម្រាប់បុរសហើយនិងស្ត្រីដូចគ្នា. For you to connect with Jesus is your decision. សម្រាប់បងប្អូនក្នុងការតបភ្ជាប់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទគឺជាការសម្រេចចិត្តរបស់អ្នកបងប្អូន. And anybody can do it. ហើយគ្រប់គ្នាអាចធ្វើបាន. Saying Jesus, I need you. គ្រាន់តែនិយាយព្រះយេស៊ូវគ្រីស្ទគាត់ត្រូវការព្រះអង្គ. I need you to help me. គាត់ត្រូវការព្រះអង្គក្នុងការជួយកូន. I need you in my life. គាត់ត្រូវការព្រះអង្គក្នុងជីវិតរបស់កូន. I want us all to stand for this last moment. អញ្ជើញបងប្អូនអស់គ្នាមកក្រោកឈរឡើងនៅក្នុងពេលចុងក្រោយនេះ. Now close your eyes for a moment. គាត់តែបិទភ្នែកជាមួយនឹងខ្ញុំ. The parents you had, they are in the past. អពុកម្ដាយដែលយើងមានឃើញគឺនៅក្នុងជីវិតចំណាយអតីតកាល. The parent you want to be, that's in your future, that's right now. អពុកម្ដាយដែលអ្នកចង់ខ្លួនឯងធ្វើនៅថ្ងៃអនាគតនេះគឺជាអ្នកហើយ. And what I can decide tonight is to follow Jesus. ហើយអ្វីដែលខ្ញុំអាចចង់សម្រេចចិត្តនៅថ្ងៃនេះអាចគ្រាន់តែសម្រេចចិត្តជឿទៅលើព្រះយេស៊ូវគ្រីស្ទ. Jesus who forgives me when I make mistakes. ព្រះយេស៊ូវគ្រីស្ទគឺជាព្រះដែលអត់ទោសឲ្យខ្ញុំនៅពេលដែលខ្ញុំបង្កើតកំហុស. Jesus who helps me. ព្រះយេស៊ូវគ្រីស្ទដែលជួយខ្ញុំ. Make the right decision. ដើម្បីបង្កើតជម្រើសដែលត្រឹមត្រូវ. Honor my spouse. គោរពដៃគូរបស់ខ្ញុំ. Respect my spouse. បាទគោរពគ្នាទៅវិញទៅមក. Protect my spouse. ការពារដៃគូរបស់ខ្ញុំ. Appreciate my spouse. ហើយធ្វើការសរសើរដៃគូរបស់ខ្ញុំ. Jesus, I need you in my life. ព្រះយេស៊ូវគ្រីស្ទគ្រប់ត្រូវការព្រះអង្គនៅក្នុងជីវិតរបស់ខ្ញុំ. If you feel right now that you want Jesus to help you in your relationship, just raise your hands with me. បងប្អូនជាបងប្អូនមានអារម្មណ៍ថាចង់ឲ្យព្រះយេស៊ូវគ្រីស្ទចង់ជួយក្នុងទំនាក់ទំនងរបស់បងប្អូនបងប្អូនគ្រាន់តែលើកដៃ. Say, Jesus, I need your help. គ្រាន់តែនិយាយថាព្រះអង្គឲ្យខ្ញុំត្រូវការជំនួយពីទ្រង់. I need your help. ខ្ញុំត្រូវការជំនួយពីទ្រង់. Come into my life. ព្រះអង្គសូមចូលមកកាន់ជីវិតរបស់កូន. I want you to guide me. ខ្ញុំចង់ឲ្យព្រះអង្គជាព្រះដឹកនាំកូន. Jesus, I want you in my life. ព្រះសុគរីកូនចង់បានព្រះអង្គនៅក្នុងជីវិតរបស់កូន. More than anything. លើសពីអ្វីគ្រប់យ៉ាង. Amen.